សួស្តីបងប្អូនអរគ្នាឥឡូវអ្នកគ្រូឲ្យមកមើលមុខអតិថិជនបានអ្នកគ្រូម្នាក់គឺគាត់មកទទួលសេវាកម្មព្យាបាលមួយកញ្ចប់ W នៅខណ្ឌដំណាងថ្នល់តតឹងចានេះបងប្អូនជាស្បែកមុខគាត់អញ្ជើញមកទទួលសេវាកម្មព្យាបាលដំបូងគេចាគឺមុនខ្ទុះមុនកប់មុនដំបូងដុំខ្លាំងមែនទែនចាអញ្ចឹងសម្រាប់បងប្អូនមានបញ្ហាមុនបែបហ្នឹងឬក៏មុនកប់មុនសាច់អាឡែស៊ីមុខហងខ្មុតឬក៏មុនខ្ទុះមុនដំបូងចាព្យាបាលគ្រប់ទីកន្លែងហើយព្យាបាលអត់ជាអត់បាត់ចាអញ្ចឹងគាត់ក៏មកទទួលសេវាកម្មព្យាបាលជាមួយកញ្ចប់ W មួយកញ្ចប់នេះគឺជាស្អាត100%បងប្អូនចាអញ្ចឹងនេះជាស្បែកមុខរបស់គាត់គឺជា80ទៅ90ទៅ100%ហើយបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនមានបញ្ហាមុនបែបហ្នឹងបងប្អូនអាចទទួលមកមកទទួលព្យាបាលជាមួយកញ្ចប់ W នៅខាងអ្នកគ្រូបានចាគឺមួយកញ្ចប់គឺមានការធានាជូនបងប្អូនឲ្យជាស្អាត100%តែម្ដងចាអញ្ចឹងសម្រាប់បងប្អូនចិត្តចូលឆ្នាំហើយចាកុំភ្លេចណាមកព្យាបាលមុខទាំងអស់គ្នាចាអញ្ចឹងទីតាំងអ្នកគ្រូគឺមាន5កន្លែងនេះបងប្អូនបានដឹងហើយណោះចាអញ្ចឹងបងប្អូនចង់ដឹងច្បាស់ទៀតអាចទាក់ទងមកតាមលេខទូរស័ព្ទអ្នកគ្រូផ្ទាល់នេះបានចាអរគុណ។